នមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រថ្វាយបង្គំទិសដៅចំពោះគុណនៃប្រតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាសូមចម្រើនពរចំពោះញោមញាតពុទ្ធបរិស័ទចេតាប្រុសស្រីគ្រប់រូបគ្រប់ប្រាណទាំងអស់ដែលបានអញ្ជើញមកស្ដាប់ពធរទេសនានៅក្នុងវរោឱកាសនេះរោគាចេវន្តរាយាចឧបាណាចេឧបតវាពុទ្ធាតិអនុភាវេនៈដោយការតាំងបត់នមស្ការមកប៉ុណេះសូមការពារបញ្ជានៅរាល់ឧបទ្រពឧបវ័នភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានដល់សន្តានទឹកចិត្តទឹកបតីញោមញាតសាទុសពបរោះស្រីប្រុសប្រជាពុទ្ធបរិស័ទយាយតាទាំងអស់នោះក៏សូមឲ្យបរវាសជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅសុភមង្គលវិបុលសុខមហាប្រសើរចូលកើតកើនចម្រើនមានដល់
ញោមញាតជាសាធុសัพท์បរោះស្រីប្រុសពជាពុទ្ធបរិស័ទកំបីឃ្លាតខ្លាយទៅជាបការៈដតៃឡ ாய் អនុមោទនីអីតោបរាំងធម្មង ទេសេសាមិតតៃអំពីបတ်នមស្ការនេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលានិងអរតនីនៅព្រះធម៌មកសំដែងថ្លែងនៅក្នុងកិច្ចនៃពិធីបុណ្យដាលានកំសាន្តភូមិកណ្ដាលភូមិបបោះបាទលាននៅក្នុងថ្ងៃនេះដែលយមយាតពុទ្ធបរិស័ទមានភូមិ10000និងភូមិចេកធ្លោកស្រស់ស្រួលមូលមតិគ្នាបដូចផ្ដើមជាបុណ្យនេះហើយកើតឡើងប្រព្រឹត្តទៅនាថ្ងៃសុក8កើតណាតខែបោះឆ្នាំខាចត្វាស័កពុទ្ធសករាជ2566ត្រូវថ្ងៃទី30ខែធ្នូឆ្នាំ2022ដោយសេចក្តីចិត្តថ្លាពីម្ចាស់ដើមបុណ្យគ្រប់រូបគ្រប់ប្រាណអញ្ចឹងគឺបុណ្យហ្នឹងបុណ្យរួមគ្នាប្រົບឡើងបើហើយសុំទោសមកកាត់ចង្វាក់អស់ហើយសូមអធិស្ឋានអាត្មាថ្ងៃនេះលវលតាមពិតទៅត្រូវមកទេសនាតាំងពីថ្ងៃដើម្បីកុំឲ្យកាត់ចង្វាក់ឥឡូវហ្នឹងកាត់ចង្វាក់បន្តិចសិនណាអញ្ចឹងចាំបញ្ចប់ពីហ្នឹងទៅស្រេចលើញាតញោមហើយអាត្មាទៅវិញព្រោះថ្ងៃនេះតាំងពីព្រឹកប្រពន្ធលោតមកហ្នឹងមកមិញហ្នឹងទៅមកពីខេត្តមកដល់វត្តហ្នឹងបញ្ញាបញ្ញាមកហ្នឹងដើម្បីថាកុំឲ្យគេចាក់បាក់តន់នៅតែចាក់តន់ទៀតហ្នឹងហើយឥឡូវកម្មវិធីថ្ងៃនេះគឺកម្មវិធីបុណ្យកំសាន្តភូមិដាលានតាមពិតទៅថ្មត្រូវលើកឡើងជាពិធីបុណ្យនេះឲ្យញាតិញោមបានស្ដាប់បន្តិចតកតនឹងបុណ្យនេះកម្របានធ្វើកាលពីមុនហ្នឹងគឺគេធ្វើដែរភ្នាក់ច្រើនធ្វើនៅតាមតំបន់ភូមិនីមួយៗហើយខាងជើងវត្តស្នាយបុណ្យធ្វើនៅដើមស្វាយយ៉ងភូមិត្រោកតែដូចជាខានធ្វើពី3ឆ្នាំញាតិញោមដោយសារវាកូវីដកូវ៉ាំងអញ្ចឹងផងទៅក៏ខានឥឡូវមកធ្វើនៅទីនេះញាតិញោមពុទ្ធបរិស័ទ2ភូមិបានរួមសាមគ្គីគ្នាដើម្បីប្រព្រឹត្តទៅបានជាបុណ្យកុសលចំពោះខ្លួនឯងផងចំពោះបុព្វការីជនផងអញ្ចឹងគឺកម្មវិធីថ្ងៃនេះគឺកម្មវិធីបុណ្យឲ្យឈ្មោះថាដាលាននិងមួយផ្នែកបុណ្យមួយទៀតគេឲ្យឈ្មោះថាបុណ្យភូមិឬក៏បុណ្យមួយទៀតគេឲ្យឈ្មោះបុណ្យកណ្ដាលភូមិណាហើយមួយទៀតគេឲ្យឈ្មោះថាបុណ្យបបោះបាទលានណាវាមានអត្តន័យអញ្ចឹងនិយាយពីរឿងបុណ្យដាលានសិនដាលាននេះដាមកពីពាក្យតារៈគឺឆ្លងដល់ទៅពេលលានហ្នឹងគឺញាតិញោមស្គាល់លានដែលគេបញ្ជាន់ស្រូវទីលានបញ្ជាន់ស្រូវពីមុនមកហ្នឹងហើយចូលថាចុងមិនក៏បុណ្យហ្នឹងមិនក៏ឆ្លងទីលានបញ្ជាន់ស្រូវហ៎មិនមែនទេបានន័យថាពេលដែលធ្វើកិច្ចការងារបកកើតផលបោក
ឬក៏បែនឬក៏បញ្ជាន់ស្រូវហើយហ្នឹងគឺគេធ្វើបន់រួមគ្នាម្ដងហ្នឹងឈ្មោះថាបន់ដាលៀនហើយបន់ភូមិនិយមន័យពាក្យថាបន់ភូមិហ្នឹងគឺសម្រាប់ភូមិនីមួយៗឬក៏ភូមិពីរអញ្ចឹងដែរប្រជុំគ្នាដោយមានញាតិញោមច្រើនគ្នាស្រស់ស្រួលមូលមតិគ្នាដើម្បីធ្វើបន់រួមគ្នាហ្នឹងឈ្មោះថាបន់ភូមិហ៎បន់ឬគឺអ្នកភូមិរួមរំធ្វើជាមួយគ្នាដល់ទៅពេលបន់កដាលភូមិបន់ហ្នឹងគេធ្វើកដាលភូមិប៉ុន្តែហ្នឹងមិនដឹងថាកដាលភូមិ10,000អត់ទេហ្នឹងហើយចុងហ្នឹងរៀនចុងអញ្ចឹងបន់កដាលភូមិនេះគឺគេជ្រើសរើសទីតាំងមួយធ្វើកម្មវិធីបន់ហ្នឹងឲ្យឈ្មោះថាបន់កដាលភូមិដល់ទៅពេលមួយទៀតគេឲ្យឈ្មោះថាបន់បបោះបាតលៀនណាបបោះបាតលៀនហ្នឹងវារៀងប្លែកបន្តិចគេយកស្រូវដែលសល់ពីការកើបប្រមូលភោគផលាផលថាសល់បន្តិចបន្តិចទីហ្នឹងគេយកទៅចូលបន់រួមរំគ្នាអានេះបន់បបោះបាតលៀនហ្នឹងគឺយកអាស្រូវដែលសំណល់សិនហ្នឹងគេយកទៅធ្វើបន់ពីមុនចាស់គាត់តែងតែយកស្រូវទៅចូលបន់ហើយគាត់ខ្ជិលទៅកើបស្រូវក្នុងជង្រុកយកអាស្រូវបាតលៀនទៅចូលបន់ធ្វើបន់ហ្នឹងអាហ្នឹងគេឲ្យឈ្មោះថាបន់បបោះបាតលៀនហ្នឹងនិយាយនិយមន័យពាក្យថាបន់ហ្នឹងសិនហើយអញ្ចឹងសរុបន័យមកវិញថាបន់ដាលៀនបន់ភូមិបន់កដាលភូមិបន់បបោះបាតលៀននេះតើនិយាយរួមមកមានន័យថាម៉េចនិយាយរួមមកគឺក្រោយពីប្រជាពលរដ្ឋញាតិញោមប្រជាពុទ្ធបរិស័ទយាយតាប្រុសស្រីខិតខំបកបកើតផលដាំដុះនៅផលាផលទាំងឡាយមានធ្វើស្រែចម្ការច្បាប់ដំណាំផ្សេងៗរួចរាល់ទៅគឺរៀបចំធ្វើសេចក្តីល្អជាមួយគ្នាបានន័យថាញាតិញោមប្រមាណ2ភូមិនេះរួបរមប្រជុំគ្នាធ្វើសេចក្តីល្អជាមួយគ្នានឹងឈ្មោះថាបនដាលៀនឬក៏បនកំសានភូមិឬក៏បនភូមិហើយនេះគឺតាមការធ្វើបននេះមិនមែនតែធ្វើបនសម័យយើងបច្ចុប្បន្ននឹងទេញាតិញោមមានការធ្វើបននឹងតាំងពីបរមបរានមកក៏ធ្វើដែរហើយការធ្វើបននេះវាបានប្រយោជន៍អ្វីខ្លះបានប្រយោជន៍ច្រើនហើយប្រយោជន៍នឹងយើងយកគំរូតាមចាស់បរមបរានផងទី1គឺយើងធ្វើតាមចាស់បរមបរានទី2គឺយើងបង្កើនសាមគ្គីភាពគ្នាផងហើយតកតទៅចាស់បរមបរានក៏ធ្វើបែបម៉េចលើកឡើងទៅក្នុងជាតក1ដែលប្រពុតព្រះអង្គសម្ដែងអំពីបងប្អូន2នាក់ឈ្មោះថាមហាកាលៈនិងចលកាលៈគឺបងប្អូន2នាក់ក៏ព្រះឪពុកម្ដាយហើយឪពុកណៃស្រាប់ចោលអស់បន្សល់នៅដីស្រែចម្ការឲ្យបងប្អូនពីរយ៉ាងធ្វើដើម្បីដាំដុះនៅរាល់ដំណាំផ្សេងៗញាតិញោមដើម្បីបានចិញ្ចឹមជីវិតតែសម័យថ្ងៃមួយពេលដែលដាំដុះនៅស្រូវអង្គរនឹងរួចទៅបងនោះជាបុគ្គលដែលមានសទ្ធាជ្រះថ្លាចំពោះព្រះពុទ្ធសាសនាក៏បាននឹកឃើញថារដូវកាលនេះស្រូវវាកំពុងតែចាប់ផ្ដើមមានដង្ហើមដាក់គ្រាប់ដាក់ទឹកដោះអីចឹងទៅ
ហើយមានប្រសងនៅក្នុងវត្តអត់មានអីដើម្បីបរិដើម្បីឆាន់ទេរៀងស្រុករៀងក្ររៀងខ្វះផងទី1ទី2លោកគិតថាមិនទាន់មាននរណាម្នាក់បានធ្វើបុណ្យដល់ផ្លែកទេអញ្ចឹងគាត់នឹកឃើញថាចង់កាច់ស្រូវដែលកំពុងដាក់ទឹកដោះហ្នឹងយកមកលាយជាមួយទឹកដោះស្រស់ទឹកដោះគោស្រស់បន្ទាប់មកដាក់ជាមួយស្ករក្រាមទៅធ្វើជាភេសជ្ជៈទៀតប្រគេនព្រះសង្ឃចិត្តលោកចង់ធ្វើអញ្ចឹងតែដល់ទៅពេលទៅជំនុំពិភាក្សាជាមួយបងអូនបងអូនគេមិនព្រមបងអូននោះឈ្មោះថាចលកៈចលកៈចលកាលៈដល់ទៅពេលមិនព្រមបងហើយនឹងបងអូនហ្នឹងក៏អើបើសិនជាបងឯងចង់ធ្វើបងឯងកាច់តែបោះបងឯងទៅបោះខ្ញុំទុកដដែលអញ្ចឹងក៏បានគាស់ដីចែកស្រែគ្នាបន្ទាប់ពីចែកស្រែគ្នាអញ្ចឹងទៅស្រាប់តែចលកៈមហាចលកៈហ្នឹងក៏មហាកាលៈហ្នឹងក៏បបួលមិត្តភ័ក្ដិម្នាក់ខ្លះទៅកាច់ដង្ហើមស្រូវដែលវាកំពុងដាក់ទឹកដោះហ្នឹងយកមកដើម្បីបំបែកហែកយកទឹកដោះហ្នឹងយកមកចំអិនលាយជាមួយទឹកដោះស្រស់និងស្ករក្រាមថ្វាយចំពោះព្រះភិក្ខុសង្ឃជាភេសជ្ជៈទានដល់ប៉ណិតហ្នឹងហើយហើយដល់ទៅពេលប្អូនហ្នឹងអត់មានរីករាយជាមួយធ្វើជាមួយបងទេគាត់ថាអាធ្វើបែបហ្នឹងវាខាតណាស់វាខាតណាស់អញ្ចឹងក៏មិនបានទៅចូលរួមជាមួយបងដែរហើយបងហ្នឹងគេប្រមូលមិត្តភ័ក្ដិគ្នាទៅធ្វើអញ្ចឹងហើយយកទៅថ្វាយចំពោះព្រះភិក្ខុសង្ឃបន្ទាប់ពីថ្វាយទៀននេះចំពោះព្រះភិក្ខុសង្ឃហើយត្រឡប់មកផ្ទះវិញណាស់ស្រែទាំងប្រមាណឲ្យគាត់បានកាច់ស្រូវហ្នឹងណាវាមិនបានជាខូចខាតអីទេវាប្រែជាមានផ្លែលោកឧបមាបីដូចជាដើមថាដូចជាផ្លែកណ្ដឹងថាផ្លែធំធំអញ្ចឹងល្អជាងមុនទៀតហ្នឹងនៅពេលដែលគាត់មហាកាលៈហ្នឹងគាត់ឃើញបែបហ្នឹងគាត់ក៏កើតទៅបិតិរីករាយជាថ្លាជាមួយនឹងការបំពេញបុណ្យរបស់ខ្លួនហ្នឹងដោយថាគិតថាអើបើអញ្ចឹងអាត្មាអញនឹងកំណត់ដើម្បីធ្វើទៀនបន្ទាប់ពីស្រូវនឹងបានផលទៅធ្វើម្ដងទៀតអញ្ចឹងធ្វើឲ្យបាន9ដងណាពេលដែលស្រូវដាក់ទឹកដោះធ្វើម្ដងបន្ទាប់មកពេលដែលស្រូវទុំធ្វើម្ដងស្រូវទុំធ្វើឲ្យមុនយកច្រូតស្រូវនឹងធ្វើម្ដងទៀតណាបន្ទាប់ពីបោកបែនឲ្យធ្វើម្ដងទៀតយកស្រូវទៅហាលធ្វើម្ដងទៀតលើកស្រូវដាក់ចង្រុកនឹងធ្វើម្ដងទៀតនៅពេលដែលស្រូវដល់ចង្រុកហើយសពូធ្វើបន់ម្ដងទៀតអញ្ចឹងគាត់ធ្វើបន់ច្រើនដងគាត់មិនយកបន់ហ្នឹងធ្វើ9ដងអញ្ចឹងគាត់កាន់តែធ្វើបន់ហ្នឹងវាកាន់តែបានផលហ្នឹងនៅក្នុងការធ្វើទៀនរបស់មហាកាលៈហើយសួរថាការធ្វើបន់បែបនេះមានប្រយោជន៍បែបម៉េចពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីការធ្វើទៀន3ប្រភេទញាតិញោមនៅក្នុងទៀនវត្ថុនិយាយអំពីការធ្វើទៀន3ប្រភេទនិយាយពីបណៃតទៀនហើយណទៀននិងមជ្ឈិវៈទៀនបណៃតទៀនគឺទៀនដែលធ្វើដល់ល្អប្រណិតបានន័យថាដូចយន្តញោមប្រជាពុទ្ធបរិស័ទច្រូតកាត់ហើយថ្មីថ្មីអញ្ចឹងទៅបានស្រូវបានអង្ករឬក៏ដាំដើមឈើបានផ្លែដំបងនឹងយកទៅប្រគេនចំពោះព្រះភិក្ខុសង្ឃអ្នកមានសិលនឹងញាតិញោមធ្វើទៀនបណៃតទៀនណាអញ្ចឹងបានភ័យច្រើនបើញាតិញោមបានអាហារភោជនណាប្រតិបត្តិមិនហ៊ានបរិភោគខ្លួនឯងទេ
សុកចិត្តយកទៅប្រគេនអ្នកមានសិលមុននិងពពុទ្ធឲ្យឈ្មោះថាបណៃតទានឲ្យទានមុននឹងការបរិភោគឲ្យបានផលច្រើនទី2មជ្ឈិមទានទានដែលយើងធ្វើបន្តប្រសំបន្តប្រសំថាយើងបរិភោគផងយកធ្វើទានផងចែករំលែកយើងបរិភោគបែបម៉េចធ្វើទានបែបហ្នឹងហ្នឹងហើយនឹងទៀនកណ្ដាលបានផលក៏មិនសូវបានផលប្រមាណដែរមួយទៀតដែលលោកឲ្យឈ្មោះថាហៃណាក់ទៀនឬក៏ទៀនដែលទៀបថោកទៀនដែលទៀបថោកហ្នឹងគឺទៀនដែលរបស់គេបោះចោលហើយញោមរបស់គេបោះចោលហើយដូចបាយវាផ្អោមបាយវាសល់ឬក៏មីហ៊ូដាឡេទឹកត្រីទឹកស្អៀវហ៊ូដាឡេដាក់បាត់លោកទៅអាហ្នឹងរបស់ដែលសល់គេមិនប្រើប្រាស់ឲ្យលោកដាក់អីក៏លោកយកលោកមិនដែរខ្វល់ថាញោមឯងប្រគេនមីហូដាឡេមិនហូដាឡេទេឲ្យប្រគេនយកទាំងអស់ហ្នឹងណាអង្គដែលវាខ្មោតស៊ីហើយមិនទៅប្រគេនលោកទឹកត្រីទឹកស្រាវដែលវាហូដាឡេវាធំលែងប្រើបាស់ហើយមិនទៅប្រគេនលោកអាហ្នឹងឯងគឺអាហារភោជនដែលបរិភោគឆ្អែតហើយសល់ហើយបានយកទៅប្រគេនលោកបកេចំពោះបុគ្គលអ្នកមានសិលឬក៏ឲ្យចំពោះបុគ្គលអ្នកមានសិលចំណុចនេះដែលប្រពុតលោកឲ្យឈ្មោះថាហៃណាក់ទៀនទៀនដែលមិនល្អទៀនដែលអាក្រក់ទៀនដែលថោកទាបហើយលើកឡើងមកប៉ុណ្ណេះតកតងជាមួយនឹងប្របាក់ចិត្តតជាមួយនឹងរឿងរបស់លោកអនន្តបណ្ឌិកសេដ្ឋីលោកតែងតែមានការនិយាមរបស់លោកមុននឹងការបរិភពអាហារលោកមានការឲ្យទៀនសិនញាតិញោមមានការឲ្យទៀនសិនអញ្ចឹងនិយាយនៃរួមមកវិញថាការធ្វើទៀននេះគឺការធ្វើទៀនប្រົບយករឿងពីញាតិញោមពុទ្ធបរិស័ទចង់បានបុណ្យចង់បានបុណ្យហើយគឺញាតិញោមយករបស់ដែលល្អយកទៅប្រគេនបុគ្គលអ្នកមានសិលនៅក្នុងទានវត្ថុតម្លៃ10មានពាក្យថាអនណងបានណងវត្តថាងយានណងមាលាកនថាងវិលេបណងសៃយាវៈសថាងបតិបៃយ៉ាងទានវត្ថុឯមេទស្សៈជាដើមនៅក្នុងចំណុចមួយនោះព្រះអង្គសម្ដែងថាបុគ្គលឲ្យរបស់ដែលល្អឬក៏ឲ្យរបស់ដែលលើសរមែងបានរបស់ដែលលើសនោះមកវិញរបស់ដែលលើសបែបម៉េចរបស់ដែលយើងមិនហ៊ានប្រើប្រាស់ហើយវត្ថុនឹងយើងមិនហ៊ានប្រើប្រាស់ទេយើងយកវត្ថុនឹងទៅធ្វើទៀនចំពោះបុគ្គលអ្នកមានសិលហ្នឹងរមែងមានអានិសង្ឃខ្ពស់ណាស់ដូចជាសាមណេរមួយអង្គញាតិញោមសម័យពុទ្ធកាលសាមណេរមួយអង្គលោកទៅធ្វើភតកិច្ចចំពោះញាតិញោមប្រជាពុទ្ធបរិស័ទដល់ទៅពេលលោកនិមន្តទៅបរិស័ទនោះប្រគេនត្រៃចីវរលោកថ្មីមកសម្រាប់ដល់ទៅពេលលោកគិតថាអាត្មាអញមិនហ៊ានប្រើទេសពុទ្ធត្រៃចីវរនោះវាថ្មីណាស់ល្អណាស់ប្រសើរណាស់អញ្ចឹងនឹកឃើញណាស់នឹកឃើញគ្រូយកវត្ថុនឹងចូលទៅថ្វាយគ្រូប្រគេនគ្រូដោយគិតថាមានតែគ្រូអាត្មាអញទេទើបអាចមានលទ្ធភាពឬក៏ថាមានបុណ្យអាចប្រើរំលឹកការដឹងគុណចំណាយធនណត្របធ្វើទៀននេះឧទាហរណ៍ញាតិញោមបានបំពេញកតបកិច្ចខ្លួនឯងគឺធ្វើសាច់ចំការរួចរាល់ហើយញាតិញោមសុខចិត្តឆ្លៀតឱកាសដើម្បីយកវត្ថុនោះមកធ្វើទៀនជាមួយបុគ្គលអ្នកមានសិលបានដល់ការផ្គត់ផ្គង់ចំពោះណាព្រះភិក្ខុសង្ឃអង្គសាមនៅគង់ចាំព្រះវស្សានៅក្នុងទីអវាសណាមួយហើយលុះដល់ស្អែកណាប្រគេនផតកិច្ចប្រសងប្រមាណតា40អង្គ50ព្រះអង្គផងហ្នឹងហើយនៃការបំពេញទៀនចំពោះព្រះសង្ឃទាំង50ព្រះអង្គហ្នឹងហើយ
ដែលឲ្យឈ្មោះថាការគោរពចំពោះបុគ្គលអ្នកមានសិលក្នុងនាមជាពុទ្ធបរិស័ទកាលណាបើគោរពចំពោះបុគ្គលអ្នកមានសិលអញ្ចឹងរំលែកបានផលខ្ពស់អញ្ចឹងនិយាយពីការធ្វើទៀនការធ្វើទៀននេះពុទ្ធសម្ដែងអំពីការធ្វើទៀនមាន3ប្រភេទហើយបានផលខុសគ្នាការធ្វើទៀនចំពោះបុគ្គលអ្នកមានសិលធ្វើទៀនអាហារភោជនមួយចំណែកដូចគ្នាប៉ុន្តែធ្វើរវាងបុគ្គលអ្នកមានសិលហើយនៅបុគ្គលអ្នកអត់មានសិលនិងបុគ្គលអ្នកដែលមានសមត្ថភាពបតបសំជាមួយនឹងយើងបានផលខុសគ្នាណាដោយបុគ្គលធ្វើទៀនបុគ្គលអ្នកមានសិលបានផលឆាប់រហ័សទី1បានផលដល់យើងជាម្ចាស់ទៀននឹងផងទី2បានផលដល់បុគ្គលស្លាប់ផងឆាប់រហ័សហើយជាពិសេសការធ្វើទៀនចំពោះបុគ្គលអ្នកមានសិលនេះញាតិញោមធ្លាប់ឮហើយថាណាតិដ្ឋធម្មកថាប្រយោជន៍នោះគឺបានឃើញប្រយោជន៍បច្ចុប្បន្នតាន់ភ្នែកណាធ្វើទៀនភ្លាមឆាប់បានផលសម័យពុទ្ធកាលដូចបរោះទុរគតម្នាក់នោះធ្វើទៀនជាមួយព្រះសម្មាសម្ពុទ្ធធ្វើតែម្ដងបន្ទាប់ពីធ្វើទៀនហើយមានភ្លៀងណាប្រកបដោយកែវរត7ប្រការធ្លាក់ចុះមកមាសធ្លាក់ពេញដីដោយសារតែបុគ្គលនោះធ្វើទៀនចំពោះបុគ្គលអ្នកមានសិលហើយជាព្រះអរិយបុគ្គលទៀតហើយតរពេញញឹមថាចូលខ្ញុំកណ្ដាលធ្វើទៀនរហូតវាក៏មិនឃើញបានចឹងសោះណាមកពីយើងនឹងវាមិនតាន់បានធ្វើទៀនបានពិតប្រកបចំពោះបុគ្គលអ្នកដែលមានសិលខ្ពស់ប្រសើរដូចជាការធ្វើទៀនជាមួយព្រះបច្ចេកពុទ្ធក្ដីព្រះអរហន្តខេណាស្រោបក្ដីទៀននឹងសិតតែបានផលឆាប់រហ័សតាន់ភ្នែកមួយទៀតលោកសម្ដែងថាការធ្វើទៀននេះការបំពេញទៀនរបស់ញាតិញោមវាមានលក្ខណៈផ្លៃខុសពីគ្នាអ្នកខ្លះធ្វើទៀនណៃប៉ុន្តែធ្វើទៀនដោយសទ្ធាចិត្តឆ្លាតពេញចិត្តនឹងធ្វើប៉ុន្តែអ្នកខ្លះក៏ធ្វើដើម្បីបង្ហាញអតីឲ្យគេសរសើរឲ្យគេលើកតម្កើងអាហ្នឹងធ្វើយើងឃើញធ្វើអញ្ចឹងប៉ុន្តែយើងមិនអាចដឹងពីចិត្តរបស់គេទេអញ្ចឹងនៃផលអរិសន្ធទទួលបានពីការធ្វើទៀនហ្នឹងក៏វាខុសគ្នាអញ្ចឹងដែរអញ្ចឹងនិយាយនៃរួមមកវិញនៃការធ្វើទៀននេះចំពោះបុគ្គលអ្នកមានសិលបានផលច្រើនតាន់ភ្នែកចំពោះបុគ្គលអ្នកដែលមិនមានសិលគេហៅថាបុគ្គលដែលអត់សិលឬក៏ទាបថោកបានផលតិចបំផុតហើយផលហ្នឹងក៏ឧទ្ទិសទៅដល់បុព្វការីជនហ្នឹងមិនបានដែរព្រោះអីព្រោះបុព្វការីជនរបស់យើងហ្នឹងក៏អត់ត្រេកអរធ្វើទៀនជាមួយបុគ្គលអ្នកអត់សិលធ្វើទៀនជាមួយបុគ្គលអ្នកត្រុសសិលធ្វើទៀនជាមួយបុគ្គលអ្នកត្រុសសិលហ្នឹងគឺបុព្វការីជនក៏ថាទៅត្រេកអរបន់ទៅអីជាមួយទៅអីបើមុនក្រោយអ្នកដែលទទួលទៀនហ្នឹងគុណធ្លាក់មកកើតជាប្រែតកើតជាដេរឆានដូចអាត្មាអញតដែលហ្នឹងអញ្ចឹងគឺមិនគេហៅថាមិនបានផលដល់បុគ្គលស្លាប់ទេចំណុចទី3គឺធ្វើទៀនជាមួយបុគ្គលអ្នកដែលមានជីវភាពឬក៏កម្រិតវប្បធម៌ឬក៏គុណធម៌ហ្នឹងប្រហាក់ប្រហែលខ្លួនយើងទៀនហ្នឹងបានផលដូចគ្នាប៉ុន្តែព្រះអង្គសម្ដែងថាទៀនដែលអត់បានផលមាន5ញាតិញោមធ្វើទៀនអត់បានផលគឺមាន5គឺធ្វើទៀននៃការឲ្យនៅគ្រឿងស្វឹងអានោះអត់បានផលទេទី1ទី2ឲ្យទៀនដូរតន្ត្រីក៏បានផលដែរទី3គេហៅដឹកញីបស៊ីឈ្មោះក៏មិនបានផលដែរទី4ឲ្យរូបអាក្រាតក៏អត់បានផលដែរមួយទៀតគេហៅថាការធ្វើទៀនចំពោះបុគ្គលអ្នកដែលអត់មានគេហៅអត់មានតែបុគ្គលអ្នកដែលជាមច្ឆាទិដ្ឋិអានឹងក៏អត់បានផលដែរអញ្ចឹងការធ្វើទៀននេះពុទ្ធព្រះអង្គសម្ដែងនៅក្នុងរតនពិភិសម្ដែងពីការធ្វើទៀននេះ
បើបុគ្គលធ្វើទៀនប្រកបដោយចេតនាជាកុសលចេតនាអសង្ខារិកញ្ញាណសម្បយុត្តគឺការធ្វើទៀនចិត្តផ្ចង់ចំពោះប្រសង់ចំពោះបុគ្គលអ្នកមានសិលបើថាគឺធ្វើចំពោះសង្ឃធ្វើចំពោះសង្ឃរតនៈមិនចំពោះបុគ្គលណាមួយទេដែលឲ្យឈ្មោះថាជាបាបដែលបុគ្គលទៀននោះមិនចំពោះបុគ្គលណាមួយទេអាហ្នឹងគឺបានផលច្រើនអញ្ចឹងការធ្វើទៀនទីនេះញាតិញោមអាចបំពេញទៀនដោយសទ្ធារបស់ញាតិញោមហើយជាពិសេសនៃការដែលញាតិញោមប្រជាពុទ្ធបរិស័ទបានខិតខំនាំគ្នាបំពេញណាបំពេញបុណ្យកុសលនៃការធ្វើបុណ្យដាលាននេះនៅក្នុងថ្ងៃនេះដោយគោលបំណងនៃការធ្វើបុណ្យដាលាននេះវាមានប្រយោជន៍ទី1បានជប់ជុំគ្នាញាតិញោមបើគ្មានបុណ្យដាលាននេះទេការរួបរួមការជប់ជុំនេះក៏គ្មានដែរអញ្ចឹងបានការជប់ជុំគ្នាផ្លាស់ប្ដូរបទពិសោធន៍ឬក៏បានជជែកគ្នាពិភាក្សាទៅជាធម្មសាស្ត្រចែកឆាយអំពីធម៌អាឬក៏បទពិសោធន៍នៃការប្រព្រឹត្តនៅកិច្ចការងារផ្សេងៗនៅក្នុងសង្គមរបស់ញាតិញោមនឹងណាការដាក់ស្រែធ្វើស្រែធ្វើចម្ការច្បារដំណាំនឹងវាធ្វើបែបម៉េចហើយត្រូវចេះគេហៅថាធ្វើបុណ្យនឹងបានជួបប្រស្រ័យតាក់ទងគ្នាទី1ហើយទី2ការធ្វើទៀនការធ្វើបុណ្យដាលាននេះបានប្រយោជន៍ជាការដឹងគុណចំពោះស្រូវអង្ករហៅថាដឹងគុណចំពោះស្រូវអង្ករដោយចាស់លោកកាត់ទុកថាស្រូវអង្ករគឺជាប្រមេណាគេថាប្រមេហ្នឹងគឺបើគ្មានស្រូវអង្ករហ្នឹងទេគឺគ្មានជីវិតរស់នៅទេព្រោះតែមានស្រូវអង្ករហ្នឹងហើយបានមានជីវិតរស់នៅគ្រប់គ្នាហ្នឹងអញ្ចឹងគឺជាការដឹងគុណអំពីប្រមេហ្នឹងគឺជាដឹងគុណពីស្រូវអង្ករហ្នឹងហើយបន្តទី3ប្រយោជន៍ទី3នៃការធ្វើបុណ្យដាលាននេះពពុទ្ធព្រះអង្គសម្ដែងថាជាការដឹងគុណចំពោះបុព្វបុរសជាការដឹងគុណចំពោះបុព្វបុរសបែបម៉េចបុព្វបុរសដែលលោកខំចំណាយកម្លាំងកាយចិត្តគ្រប់សពបែបយ៉ាងកាលពីមុនគាត់ខំកាប់ឆ្កាជីកកោះចោកចាំងគ្រប់សពបែបយ៉ាងត្រុសត្រាយដើម្បីបានដីស្រែចម្ការនឹងឬក៏គាត់ខិតខំប្រឹងប្រែងនៃការជីវដីពីអតីតគ្រប់សពបែបយ៉ាងដើម្បីបានជាកេរមរតកនឹងគឺបន្សល់ទុកមកឲ្យកូនចៅជំនាន់ក្រោយអញ្ចឹងកូនចៅចំណងក្រោយគឺជាការដឹងគុណចំពោះមាតាបិតាបុព្វការីជនហ្នឹងគឺធ្វើបុណ្យបញ្ជូនទៅឲ្យគាត់ហ្នឹងបុណ្យហ្នឹងបានពីការធ្វើទៀនរបស់ញាតិញោមហ្នឹងគឺការធ្វើទៀននៅស្រូវអង្ករឬក៏បណៃតទៀនភោជនដែលថ្មីថ្មីហ្នឹងណាទៅបញ្ជូនទៅឲ្យគាត់អញ្ចឹងបុណ្យហ្នឹងបានផលច្រើនអញ្ចឹងជាតកេណានុប្រទានអតិកុសលជូនចំពោះមាតាបិតារបស់យើងហ្នឹងហ្នឹងទី3ហើយទី4គឺដើម្បីបង្កើតសាមគ្គីភាពសាមគ្គីធម៌គ្នាប្រសិនបើគ្មានបុណ្យដាលាននេះទេសាមគ្គីភាពសាមគ្គីធម៌នេះក៏មិនសូវមានប្រសង់នៅដោយប្រសង់អាចារ្យនៅដោយអាចារ្យញាតិញោមប្រជាពុទ្ធបរិស័ទនៅដោយគ្នាផ្សេងផ្សេងគ្នាមិនបានមកប្រស្រ័យតាក់ទងគ្នាទេនៅក្នុងថាពុទ្ធព្រះអង្គសម្ដែងហើយសាមគ្គីសាមគ្គីនឹងតបោសុខោកោរួមរំសាមគ្គីនេះរមែងទទួលបាននូវសេចក្តីសុខអញ្ចឹងញាតិញោមប្រជាពុទ្ធបរិស័ទជាម្ចាស់ដើមបុណ្យទាំងអស់គ្នាមានណាមួយជាម្ចាស់ឈរដាច់មុខទេបុណ្យហ្នឹងអញ្ចឹងគឺការទទួលខុសត្រូវជាមួយគ្នាការរៀបចំទទួលបដិសន្ធារកិច្ចជាមួយភ្ញៀវហ្នឹងក៏ទទួលទាំងអស់គ្នាការប្រគេនទានចំពោះព្រះសង្ឃហ្នឹងក៏ទទួលទាំងអស់គ្នា
រួមចាត់ចែងនៅក្នុងកម្មវិធីបុណ្យហ្នឹងក៏ធ្វើជាមួយគ្នាអញ្ចឹងការរួមរំជាមួយនេះដែលពពុទ្ធថាការរួមរំគឺជាធ្លុងមួយគឺជាការស្វែងរកសេចក្តីសុខអត់មានណាមណាជាដើមឈរថាដាច់មុខបុណ្យហ្នឹងគឺបុណ្យតាខ្លួនជាម្ចាស់ដើមបុណ្យដោយបុណ្យតាមផ្ទះទេអញ្ចឹងគឺបុណ្យដាលៀននេះវាមានប្រយោជន៍អញ្ចឹងហើយជាពិសេសញាតិញោមប្រជាពុទ្ធបរិស័ទបានឈ្មោះថាជាអ្នកថែរក្សានៅគេមរតកដូនតានៃការធ្វើបុណ្យដាលៀនហ្នឹងព្រោះដូនតាយើងលោកតែងតែបន្តពីបកនៅភោគផល្លាផលឬក៏បន្តពីបង្ហើយនៅកិច្ចនៃការច្រត់កាត់ទៅគឺជុំជុំគ្នាសប្បាយគេហៅថាសប្បាយបន្តពីនឿយហត់ទៅសប្បាយម្ដងអញ្ចឹងឲ្យកូនចៅបានជុំជុំសប្បាយហ្នឹងហើយដែលបបាក់បរោះយើងមិនមែនធ្វើការហើយហត់ហើយមិនហ៊ានធ្វើឲ្យសប្បាយទេគឺតែពេលមានបុណ្យយើងមានសប្បាយដូចមិញយើងរំធំបាស់អញ្ចឹងតែហ្នឹងវាសប្បាយហ៎អញ្ចឹងគឺជាការថែរក្សានៅគេមរតកពីបបាក់បរោះទំនៀមទម្លាប់ហើយបើញាតិញោមមិនខិតខំនាំគ្នាធ្វើទេហ្នឹងឥឡូវញាតិញោមចំណាស់ញាតិញោមនឹងមានបុណ្យហ្នឹងតែដល់ពេលញាតិញោមមិនធ្វើទេបាត់ម្ដងទៅបាត់ទៀតតែដល់ពេលអស់ពីចំណងញាតិញោមទៅដល់កូនចិត្តញាតិញោមមិនដែរចេះមិនចេះធ្វើទៀតកាន់តែអស់ទៅអស់ទៅយូរយូរទៅលែងមានបុណ្យដាលៀនលែងមានបុណ្យកំសាន្តភូមិលែងមានបុណ្យដាក់បុណ្យកដាលភូមិលែងមានអស់ហើយអញ្ចឹងវាអាវត្តបឋមបពៃនេះបពាក់បរោះខំបសរទុកមកឲ្យហ្នឹងវាលែងមានបាត់តែលែងមានអញ្ចឹងទៅជាហេតុឲ្យបាត់បង់គេមរតកបពាក់បពៃនេះរបស់យើងអញ្ចឹងយើងកាលណាបើយើងបានធ្វើបុណ្យនេះក៏ជាហេតុជាបច្ច័យមួយចូលរួមថារសាវប្បធម៌ប្រពៃណីទំនៀមទម្លាប់បពាក់បរោះឲ្យលោកបានមិនសល់ទុកមកឲ្យដែរហើយដល់ពេលចំណុចមួយទៀតនៃការធ្វើបុណ្យដាលៀននេះវាបានប្រយោជន៍ហ្នឹងគឺញាតិញោមបានបង្រៀនកូនចៅរបស់ញាតិញោមឲ្យចេះធ្វើបុណ្យធ្វើទានហើយជាពិសេសការធ្វើបុណ្យធ្វើទាននេះរមែងនាំមកនូវសេចក្តីសុខចំពោះខ្លួនឯងចំពោះគ្រួសារចំពោះសង្គមជាតិទាំងមូលព្រោះតែការធ្វើទាននេះញាតិញោមប្រជាពុទ្ធបរិស័ទបានបំពេញសេចក្តីល្អអស់សេចក្តីសុខដល់អតីតជាពិសេសអស់សេចក្តីសុខដល់ប្តិតិអកញ្ញាបុស្សនៅក្នុងសាសនានឹងជាអ្នកមានសិលនៅក្នុងពុទ្ធពុទ្ធព្រះអង្គសម្ដែងហើយនៅអកសតិតាមេធាវីសុខាំងសោអតីកេចតិបុគ្គលឯណាតែបានឲ្យនៅសេចក្តីសុខដល់អតីតរមែងទទួលបាននៅសេចក្តីសុខនោះមកខ្លួនវិញហើយញាតិញោមបានយកនៅធនទ្រព្យដែលខំចំណាយដែលខំខិតខំប្រឹងប្រែងប្រកបនៅប្រកបកានផលហើយយកវត្ថុទាំងអស់ហ្នឹងមកធ្វើបុណ្យហ្នឹងគឺកើតចេញពីចិត្តចិត្តថ្លាបុណ្យហ្នឹងក៏បានផលច្រើនដែរអញ្ចឹងបុណ្យនេះអាចបានសម្រេចដោយញាតិញោមប្រជាពុទ្ធបរិស័ទជាពូជជាស្បៀងជាបុណ្យកុសលសម្រាប់ពេលបច្ចុប្បន្ននឹងផងនឹងទៅបរលោកខាងមុខផងដែរប៉ុន្តែសមណមោទនីនេះគឺសង្ខេបតកតងជាមួយនឹងនៃពិធីបុណ្យដាលៀនឬក៏បុណ្យកំសាន្តភូមិបុណ្យភូមិបុណ្យកដាលភូមិបំបបោះបាទលៀនអញ្ចឹងទៅហើយប្រយោជន៍តែសំខាន់មែនទែននៅក្នុងពុទ្ធសាសនាដែលជានិយមន័យចំរបស់បុណ្យនេះគឺញាតិញោមបានភោគផល្លាផលថ្មីថ្មីធ្វើទានចំពោះបុគ្គលអ្នកមានសិលហ្នឹងគឺបានបុណ្យច្រើនណាស់ញាតិញោមហ្នឹងគឺសំខាន់បំផុតគឺតំណត្រង់ហ្នឹងគឺញាតិញោមធ្វើទានចំពោះបុគ្គលអ្នកមានសិលបុណ្យហ្នឹងរមែងបានដាច់ជះបុណ្យហ្នឹងបានផល្លានុសង្ឃច្រើនហើយក៏រួមគ្នាបន្តសេចក្តីល្អនេះជាមួយគ្នាទៀតខ្ញុំធ្វើតាមរយៈពេលហ្នឹងហើយញាតិញោមប្រជាពុទ្ធបរិស័ទឈប់ធ្វើហ្នឹងក៏វាមិនបានអាផលច្រើនដែរដោយការចាត់ការរបស់ញាតិញោមនេះខំចំណាយធនទ្រព្យនេះ
បពែកបរោះយើងក៏លោកបើលោកបានឃើញក៏លោកសប្បាយចិត្តហើយជាពិសេសយើងបានបង្ហាញដល់ជនដតីជនអ្នកភូមិដតីគេឃើញអូភូមិជែកផ្លោកភូមិម៉ឺនវ៉ាន់នេះតែចេះខិតខំនាំគ្នាស្រស់ស្រួលគ្នាមិនមានចំនួនតោះតែញ៉ែទេខិតខំរួបរวมសាមគ្គីគ្នាធ្វើបុណ្យអញ្ចឹងភូមិដតីខាងខាងគេចង់ធ្វើតាមដែរនេះដល់ពេលគេចង់គេយកជាគំរូតាមអញ្ចឹងទៅហើយជាពិសេសគឺញាតិយមប្រជាពុទ្ធបរិស័ទហ្នឹងបានឱកាសនៅក្នុងការរួបរวมជួបជុំគ្នាសប្បាយរីករាយជាមួយនឹងការធ្វើសេចក្តីល្អមានការធ្វើបុណ្យធ្វើទានផងមានការសប្បាយជួបជុំគ្នានឹងផងអាហ្នឹងជារឿងធម្មតាទៅហើយសម្រាប់ជីវិតនៃការរស់នៅរបស់យើងក្នុងអត្តភាពជាមនុស្សនេះប៉ុន្តែប្រពុតសម្ដែងថាសប្បាយយ៉ាងណាកុំភ្លេចខ្លួនកុំភ្លេចយ៉ាងម៉េចកុំភ្លេចថាខ្លួនឯងជាណាខ្លួនឯងជាខ្មែរជាកុលបុត្រជាខេមរៈជនហ្នឹងគឺត្រូវតែថារសាវប្បធម៌ប្រពៃណីគោរពដូនតាគោរពវប្បធម៌ប្រពៃណីរបស់ជាតិសាសន៍របស់យើងហើយក្នុងសាសនាព្រះពុទ្ធព្រះអង្គសម្ដែងថាបើសប្បាយណាស់កុំភ្លេចខ្លួននឹងការធ្វើបុណ្យធ្វើទានបំពេញកុសលហើយជាពិសេសសប្បាយប៉ុណ្ណាក៏ដោយកុំភ្លេចឲ្យស្លាប់ដែរព្រោះសេចក្តីស្លាប់វានៅជុំវិញយើងនឹងចិត្តយើងនឹងអញ្ចឹងសប្បាយផងធ្វើបុណ្យផងនឹងការធ្វើបុណ្យនឹងហើយបើទោះជាយើងសាប់បាត់បង់ជីវិតទៅក្នុងគណៈពេលណាមួយក៏យើងអត់ភ័យអត់ព្រួយអត់បារម្ភដែរព្រោះអីយើងមានបុណ្យរបស់យើងជាស្បៀងជាពូជសម្រាប់ដើរទៅក្នុងភពខាងនេះព្រោះថាបុណ្យហ្នឹងប្រពុតសម្ដេចជាស្បៀងរបស់សត្វលោកហ្នឹងដែរមិនអាចបាត់បង់ទៅណាទេលោកឧបមាបីដូចជាទ្រព្យសម្បត្តិដែលជាប់តាមប្រាណទ្រព្យសម្បត្តិទាំងឡាយដែលយើងខិតខំប្រឹងប្រែងរករាល់ថ្ងៃហ្នឹងมันអាចជាប់តាមប្រាណនឹងបានទេมันអាចជាប់តាមយើងបានទេប៉ុន្តែមានតែការធ្វើល្អការបំពេញបុណ្យការរួបរមសាមគ្គីគ្នារសាអំពើល្អប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តនឹងឯងទើបជាហេតុនាំឲ្យយើងនឹងបានជាទីពឹងទីរលឹកសពិសត្តតាមរិសន្តិមរណន្តាជីវិតយថាកម្មង កមិសន្តិបញ្ញបពបលោបកិនរយ៉ាងបពកមន្តបញ្ញកម្មាព្រះអង្គសម្ដែងថាសត្វទាំងឡាយទៀងតែស្លាប់ប៉ុន្តែការណាបើស្លាប់ទៅហើយរមែងទទួលកាន់ចិត្តផលបុណ្យផលបាបហើយមានតែផលបុណ្យផលបាបនឹងតែជាអ្នកចាត់ចែងសត្វលោកទាំងឡាយឲ្យទៅកើតក្នុងទីដ៏សំគួរណាមួយឬក៏ទីដ៏ថោកទាបណាមួយដោយសារអំណាចទូតនៃកុសលនិងអកុសលហើយបើយើងបានធ្វើល្អឲ្យច្រើនចាត់ចែងយើងបានទៅកើតក្នុងសុគតិភពមានមនុស្សទេវតាឬក៏សួរទីបំផុតនៃជាតិឲ្យបានផលិតពីអញ្ចឹងទៅអាហ្នឹងគឺជាដំណើរនៃការឆ្ពោះទៅដំណើរនាំទៅជានិស័យមួយសម្រាប់នាំឲ្យយើងនឹងបានមានការបំពេញសេចក្តីល្អជាធ្លុងមួយណាយកញាតិញោមប្រជាពុទ្ធបរិស័ទអញ្ចឹងបាននាំគ្នាបំពេញបុណ្យក្នុងថ្ងៃហ្នឹងគឺញាតិញោមបានធ្វើទានផងបានរសាសិលផងបានចម្រើនមេត្តាភាវនាផងជានិស័យមួយសម្រាប់ញាតិញោមនឹងបានបំពេញបុណ្យជាសៃលូបនិស័យទានូបនិស័យភាវនូបនិស័យនឹងឯងជាហេតុនាំអញ្ញិតនោះបានរួចផុតចាក់ទុកហើយការបើមិនតាន់បានរួចផុតចាក់ទុកទេរមែងបានសម្បត្តិលោកីសម្បត្តិលោកីនឹងប្រពុតស្នាមមាន5ញាតិសម្បត្តិអរុគយៈសម្បត្តិណាសៃលសម្បត្តិហើយដូចជាអាចារ្យកៈសម្បត្តិបញ្ញាសម្បត្តិអញ្ចឹងជាដើមទៅកើតឡើងមកមានញាតិច្រើនកើតឡើងមិនមានរោគកើតឡើងមកមានទិដ្ឋិត្រឹមត្រូវហើយកើតឡើងមកជាអ្នកមានការចេះបរិច្ចាគឲ្យទាននិងកើតឡើងមកជាអ្នកដែលមានបញ្ញាចាក់ឆ្លុះមុះមុតដែលលោកឲ្យឈ្មោះថាបរិញ្ញាបរិញ្ញានោះគឺថាបញ្ញាហ្នឹងឯងការយល់ដឹងពិតប្រាកដនៅក្នុងផ្លូវលោកផ្លូវធម៌គឺជាបរិញ្ញាមួយនៅក្នុងផ្លូវធម៌ឯង
ដែលបរិញ្ញាណនឹងចែកចេញជាបញ្ញានឹងឯងគឺការយល់ឃើញច្បាស់ឬក៏យើងនិយាយម្យ៉ាងជាសមាទិដ្ឋិណាការយល់ឃើញត្រូវមិនយល់ឃើញខុសនៅក្នុងមជ្ឈាទិដ្ឋិការធ្វើបុណ្យបានបុណ្យជាដើមអញ្ចឹងទៅគឺជាការយល់ឃើញត្រូវហើយហើយឬទាំងអស់នេះហើយដែលធ្វើឲ្យយើងនឹងបានរំដោះខ្លួនរួចចាកអំពីសេចក្តីទុក្ខទាំងពួងជាពិសេសរំដោះខ្លួនចេញអំពីសង្សារវដ្តនេះបានប្រសិនបើយើងទាំងអស់គ្នាមិនបានពិចារណានៅក្នុងរឿងទាំងអស់ហ្នឹងទេអកុសលធ្នាក់បរិញ្ញាណហ្នឹងក៏អត់កើតឡើងបានដែរកើតបានមិនកើតឡើងបានចេតនាទូនៃកុសលហ្នឹងក៏មិនកើតឡើងបានកាលណាបើមិនកើតឡើងបានកតិនៃការស្លាប់ទៅឬក៏ការចុះតិបដិសន្ធិវិញ្ញាណរបស់យើងហ្នឹងក៏មិនបានទៅកើតក្នុងសុគតិភពដែររមែងទាញទៅក្នុងអបាយភូមិជាដើមអញ្ចឹងបានរឿងទាំងអស់វាកើតចេញពីខ្លួនយើងចេះតស៊ូព្យាយាមចេះឆ្លៀវឆ្លៀសនៅក្នុងការរស់នៅជីវិតមានដូចគ្នាជីវិតមនុស្សមានដូចគ្នាខ្ញុំប៉ុន្តែជីវិតមនុស្សបន្ទាប់ពីស្លាប់ទៅមិនប្រកាសថាបានកើតជាមនុស្សដូចគ្នាឬក៏កើតទៅក្នុងទេវតាដូចគ្នាឬក៏កើតក្នុងនរកដូចគ្នាក៏អត់ដឹងដែរវាគឺជារឿងកម្មទាំងឡាយជាអ្នកតតែងសត្វលោកហ្នឹងកម្មំសត្វទេវិភយតេហ្នឹងគឺការប្រព្រឹត្តធ្វើរបស់បុគ្គលមួយមួយហ្នឹងគឺរមែងតែងតែឲ្យផលផ្សេងផ្សេងគ្នាណាមិនមែនកើតឡើងមកឪពុកឯតែមួយតទៅពេលស្លាប់ទៅតែកើតឋានសួគ៌ទាំងអស់គ្នាទេវាមិនអញ្ចឹងទេហើយក៏មិនមែនកើតឡើងមកក្នុងឪពុកឯតែមួយដល់ពេលកើតឡើងមកជាអ្នកមានទ្រព្យសម្បត្តិច្រើនដូចគ្នាក៏មិនអញ្ចឹងដែរវាមានក្រវាមានមានអញ្ចឹងទៅហ្នឹងតាមនិស័យផលបុណ្យផលកម្មតែខ្លួនបានសាងរៀងរៀងខ្លួនអញ្ចឹងបានប្រពុតថាខិតខំនាំគ្នាសាងអំពើល្អទៅប្រសើរជាងសាងអំពើអាក្រក់ព្រោះអំពើល្អនឹងគឺជាដំណើរឆ្ពោះទៅធ្វើឲ្យសត្វលោកនឹងបានសេចក្តីសុខទាំងបច្ចុប្បន្នជាតិនិងទៅបរលោកជាតិសមណមោទនីបញ្ចប់ហើយញាតិញោម40នាទីមិនឲ្យលើសនឹងទេខ្លាចកលោញាតិញោមយប់ជ្រៅពេកទៅថាមមចាប់ធัวអវតជៈចុងដៃចុងជើងឥឡូវលែងតិចទៅចប់ហើយណាញោមមិនឲ្យយាតញោមតិចចុងដៃចុងជើងទេសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គាំឆ្គងដោយបការៈណាមួយក្នុងការសម្ដែងឆ្លាតឆ្លៃនៅពធមានរយៈកាលប្រមាណជា40នាទីនេះសូមបានជាឧបនិស្ស័យធ្វើឲ្យជាក់ច្បាស់នៅក្នុងកោនធរដល់ប្រសើរជាពិសេសដោយដែលចេះគឺប៉ុននេះសូមលើកឡើងជាបុណ្យកុសលទើសជូនចំពោះបព្វការីជនទាំងឡាយពលគមៀតដាបៃដាព្រោះឧបជាយាចាញាតនៅក្នុងសង្សារដ៏បានលាចាកលោកនេះទៅសូមបព្វការីជនទាំងឡាយនៅទទួលសោយទៅផកប៉ុនរបស់កូនចាំបំពេញធ្វើនៅក្នុងរោឱកាសនេះមួយចំណាយទៅចំពោះញាតិញោមនិយាយតាមប្រសិទ្ធលោកអាចារ្យគណៈកម្មការញាតិញោមប្រជាពុទ្ធបរិស័ទទាំងអស់បានខំចំណាយកម្លាំងកាយកម្លាំងចិត្តពេលវេលាធនទ្រព្យផ្សេងផ្សេងដើម្បីបំពេញប៉ុននៅក្នុងបរោឱកាសនេះសូមបានជាឧបនិស្ស័យធ្វើឲ្យជាក់ច្បាស់នៅក្នុងធម៌របស់ព្រះពុទ្ធជាពិសេសសូមឲ្យបានជួបទៅនឹងព្រះប្រកាសនឹងធម៌បាសក្តីសុខជាងបច្ចុប្បន្នជាតិនឹងទៅបរលោកជាតិទីបំផុតនៃជាតិសូមឲ្យបានជាចិត្តិការរួចផុតចាក់ទុកទាំងពួងកំបីគ្លៀងគ្លាតឡើយសមណមោទនីការសម្ដែងព្រះធម៌ទេសនាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាន់បានស្ដាប់ទូកាបញ្ញាព្រះ
ដំណោព្រះសូអើពុន